តោះប្រគេនអនុមោទនាវត្តព្រះឥន្ទសាមគ្គីធម៌ទៀតអង្គនឹងមុនចូលមកក្រោកខ្នងព្រះអង្គគ្រប់អង្គអត់ដឹងថាសមណៈសិស្សនៅវត្តសាមគ្គីមុនចូលចូលក្រោកខ្នងព្រះអង្គ សាធុសាធុថ្ងៃនេះញោមប្រុសញោមស្រីលោកមេជាទៅថាបានគេទៅគុំដល់សង្ឃគុំចាំត្រូវការនៅវត្តប្រាសាទនេះហើយបានចូលជំរាបជូនញោមថាតាមវត្តយើង143អង្គហើយក៏ ណា ថ្ងៃនេះបានមួយពេលដែរយ៉ាងនេះក៏អាត្មាសូមជូនបុណ្យតដល់ញោមទៅពេលជួបពុទ្ធផលទាំងឡាយគុណការមួយយុបានដាក់សុខៈបលាដល់ព្រៃគឺសត្វមនុស្សបានទេបានដាក់កំពៀនហើយយ៉ាងតែញោមប្រុសញោមស្រីលោកទៅតែសានបងណាលោកមកតាមមកអូតែបានសូមអនុមោទនា សាធុសាធុ សព្វនិតិយោវិវាយន្តោសព្វរោគោវិនាសន្តោមាទេភវៈវន្តរាយោសុខេអភិបានសេលេសានៃចង្វតាបច្ច័យនោចតារោអមវតន្តិអាយុវណ្ណោសុខៈបលៈអ្នកទាំងឡាយទាំងបរិស័ទទាំងស្រីនេះចូលបាននូវប្រយោជន៍បាននូវសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននូវសេចក្តីសុខប្រតិញាទាំងឡាយគ្រប់គ្នា សាធុសាធុសាធុទេវាសង្ឃាទុវេតជុងសាទេលោកម្មយេសាតាជីវន្តារហេតកាមនោញំភោចនាសាទេលហន្ទុមទេតាតិបងមុនទេប្រាប់លោកចាស់ទៅទៅអីមានរាប់អើអត់ស្គាល់ណាអង្គលោកខាងហឹងមកហើយដល់ទៅដល់ទៅអង្គចាស់ចៃអង្គណាដល់បានខាងអរគុណអរគុណទៀតនេះវត្តព្រះឥន្ទសាមគ្គីធម៌ទៀតកូនសិស្សនៅក្នុងហ្នឹងខ្ទង់7000នាក់ជាងទៀតហើយសាមណសិស្សលោកម្ចាស់143អង្គអនុមោទនាជំនាញ